បាទសួស្តីបងប្អូនបាទថ្ងៃនេះគឺខ្ញុំបាទបានមកនៅពលសានរបស់ខ្ញុំដើរលេងណាបងប្អូនបាទនេះយកវាចេញតាមចេញមកក្រៅបងប្អូនបាទយកចេញមកដើរលេងខាងក្រៅបងប្អូនបាទអានេះទៅតែញាក់បានចិត្តមួយខែបងប្អូនបាទហើយដល់អញ្ចឹងទៅកើតបានដោះរមមកចិត្តអស់ហើយបាទមួយនេះយូរហើយរៀងយូរបានមក2ខែបងប្អូនបាទ2ខែមើលទៅនឹងខ្ជុតបងប្អូនបាទហើយខ្ញុំបាននាំដល់លេងណាបងប្អូនបាទនៅខាងក្រោមត្រង់ហ្នឹងឯងបងប្អូនបាទហ្នឹងត្រង់ខ្ញុំមួយយើងអាចដាក់អញ្ចឹងណាហើយយើងអាចមើលជិតនៅមកខាងក្រៅ2អានេះ2តំបាំងចិត្តខែទេបងប្អូនបាទមើលទៅវានឹងខ្ជុនបងប្អូនមកខ្ជុតខ្ជុតហើយពើដូចតែគ្នាបងប្អូនមកពើសម្បល់ផែតែគ្នាដែរបងប្អូនបាទប៉ុន្តែមួយនៅរៀងខ្ញុំសោះជាងបងប្អូនបាទអានេះអាទី2បាទបងប្អូនបាទហ្នឹងឯងមានតែប៉ុណ្្នឹងឯងបងប្អូនបាទចង់ប្រាប់បង្ហាញបងប្អូនអញ្ចឹងណាបាទព្រោះថាពេលទៅបានទៅលេងជាមួយសັນអញ្ចឹងទៅពូមានអារម្មណ៍ថាសប្បាយរីករាយអញ្ចឹងណាបងប្អូនបាទសប្បាយរីករាយម្យ៉ាងដែរបាទអរគុណច្រើនបាយបាយ